សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជុំជាមួយនឹងពូពូម្ដងបាទមានអីច្រើនទេបងប្អូនអើយមានតដានតិចតួចតិចតួចដើម្បីកំដរឲ្យផុតចូលឆ្នាំអញ្ចឹងណាបងប្អូនឥឡូវសាច់ខ្លែមយើងមានអីច្រើនទេសាច់ខ្លែមយើងមានតែស្ងោរត្រីមានបាសអីតិចតួចដាក់ទេហើយក៏យើងចាប់ផ្ដើមទៅបន្តទៅកន្លែងកម្មវិធីមួយទៀតគឺអ៊ីក៏រៀបចំកម្មវិធីឥឡូវដល់កន្លែងនេះហើយណាបងប្អូនដល់កន្លែងកម្មវិធី រៀបចំកម្មវិធីអឺលេងល្បែងជាប្រៃចឹងណាបងប្អូនល្បែងជាប្រៃមានអីទេមានតែអីក៏រៀបចំពូរៀបចំដឹងថាល្បែងអីគេខ្លះនេះខំអីខំអឺពាក់គូអីហ្នឹងខំអីហ្នឹងប្រគូគ្នាហ្នឹងអ្នកឈ្នះបានប្រហែល2 3000អញ្ចឹងណាឲ្យកម្មវិធីផងពូរៀបចំឲ្យគេសបាយសបាយថ្ងៃចូលឆ្នាំអីចឹងណាបងប្អូន តែសបាយមួយយ៉ាងដែរបងប្អូនសបាយយ៉ាមកចាក់ទឹកចាក់អីណាអីអាណប់សិតតែបងប្អូនឯងទេបងប្អូនសបាយសបាយបាទឥឡូវចាប់ផ្ដើមប្រកួតហើយប្រកួតជាមើលតាអ្នកណាឈ្នះអ្នកណាចាញ់បាទឥឡូវមានណាមានពូដោះអាវព្រាតតែម្ដងព្រោះដោយសារក្តៅពេកក្តៅពេកអញ្ចឹងមានតែដោះអាវដោះអីហ្នឹងឥឡូវក៏ត្រៀមចាប់គូចាប់អីឥឡូវអឺ មានអ្នកកំឡោះកំឡោះបាទហើយចាស់ចាប់ចាំមើលណាឈ្នះចងខ្សែគឺមួយងាយណាបងប្អូនយកខំហើយខំហើយបាទសប្បាយមែនតើបងប្អូនអឺឆ្នាំហ្នឹងបានទៅលេងណានៅអឺតកែវតកែវអីណាតកែវតកែវបាទពូព្រោះអីដោយសារពូគាត់នៅតកែវអញ្ចឹងអឺកម្មវិធីគាត់បង្កើតនៅផ្ទះអញ្ចឹងណាឲ្យជួបជុំជាមួយ កូនភាសាគាត់អីចឹងបងប្អូននេះមកគឺសបាយសបាយចឹងណាបងប្អូនឥឡូវមើលជាក់ស្ដែងកំពុងប្រកួត ខំអាខ្លះខំត្រូវអាខ្លះខំរៀងអៀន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 កាមេរ៉ាថតហ្នឹងចប់ហើយហើយអ្នកអត់អៀនគឺឈ្នះនោះអូអ្នកខាងនោះតែអត់ប្លង់កាមេរ៉ាចាប់តែមួយជាហៀង សបាយបងប្អូនសបាយមែនតើចូលឆ្នាំ2026នេះគឺអែមតែម្ដងបាទ ជួបជុំជាមួយបងប្អូនហើយមានល្បែងច្រើនទៀតគ្រាន់តែអត់បានកាត់តចូលជាមួយនឹងវីដេអូហ្នឹងអញ្ចឹងណាបងប្អូនហើយពូគាត់កំពុងតែនិយាយពីអឺល្បែងយើងហើយអឺអ្នកគេខំឈ្នះគេអូគេរំអត់បានអីច្រើនទេតែបានរង្វាន់មានអីច្រើនទេ ប៉ុន្តែសប្បាយសប្បាយបង្កើតកម្មវិធីអញ្ចឹងណាបងប្អូន ហើយមែនតែនហើយមែនតែនហើយមែនតែនបាទហើយបរោះម្នាក់នេះគឺអូគឺទៅខំមានបានទេខំរត់ម្នាក់អាវខ្មៅនោះមកខំតបាក់យកតបាក់យកតែម្ដងអត់មានទុកចាំស្អែកទេដាក់យកដាក់យកសបាយសបាយមែនតើបងប្អូនកប់សេរីចូលឆ្នាំនេះ លេងល្បែងជាប្រៃលេងអីមានអ្នកកាន់ឲ្យទៀត មានអ្នកកាន់ឲ្យទៀតបាទឥឡូវបងប្អូនមើលទៅជាក់ស្ដែងថាសប្បាយប៉ុណ្ណាជួបជុំបងប្អូនមានតែបងប្អូនច្រើនអញ្ចឹងមានតែបង្កើតកម្មវិធីមួយឲ្យសប្បាយអញ្ចឹងទៅព្រោះឯដោយសារបើយើងឲ្យបង្កើតកម្មវិធីខ្មែរជាប្រៃរបស់យើងទេគឺអត់ជួបជុំគ្នាអត់សប្បាយទេព្រោះយើងនៅតែផ្ទះនោះ អញ្ចឹងមានតែបង្កើតកម្មវិធីដើម្បីសប្បាយទាំងអស់គ្នានៅជាមួយបងប្អូនអញ្ចឹងណាជួបជុំចូលឆ្នាំគ្នាអើចូលឆ្នាំថ្មីបញ្ចូលចលេងចង់ខុសពួកអីដោយសារ yes ដោយសារជួបជុំគ្នាបង្កើតកម្មវិធីគឺអែមឥឡូវអឺអ្នកណាឈ្នះអ្នកណាចាញ់។